បានធូរស្បើយច្រើនចុងក្រោយគេប៊ុនយាមីនឥឡូវប៊ុនយាមីនរៀងធូរស្បើយដែរហើយសង្ឃឹមថានឹងមិនចម្លងទៅបងប្អូនណាដទៃទៀតហើយក្នុងពេលជាមួយគ្នាខ្ញុំក៏រីករាយហើយរំភើបក្នុងការរងចាំយ៉ាងរីករាយនៅក្នុងសប្តាហ៍ខាងមុខខួបទី22នៃពួកជំនុំសាឡូមភ្នំពេញរបស់ផងយើងហើយជាពិសេសជាងគេនោះគឺចង់ឃើញបេក្ខភាពបាទទាំង9រូបហើយខ្ញុំបានអានទីបន្ទាល់កូនសបាយមួយយ៉ាងដែរបាទយ៉ាបេះមួយយ៉ាងទៅប៊ុនយ៉ាមីនមួយយ៉ាងទៅសូនីតាមួយយ៉ាងទៅអញ្ចឹងថ្ងៃនេះខ្ញុំចង់ឃើញបាទទីបន្ទាល់របស់បងប្អូនទាំង9អ្នកទៀតពីព្រោះនេះគឺជាការសំខាន់មែនតើដែលយើងបានសម្រេចចិត្តនៃការទទួលព្រះអង្គហើយហើយយើងបានសម្រេចចិត្តនៃការដែលចង់បង្ហាញអំពីជំនឿយើងទៅដល់បងប្អូនជាសាធារណៈនៅក្នុងគ្រួសារសាឡូមយើងអំពីជំនឿខាងក្នុងរបស់ផងយើងតាមរយៈពិធីជាមួយទឹកខ្ញុំរីករាយមែនតើដែលឃើញបងប្អូន9នាក់បានសម្រេចចិត្តហើយអ្វីដែលគាត់នឹងជំមុជជាការមួយរំភើបប៉ុន្តែអ្វីដែលរំភើបជាងអ្វីដែលជាសកម្មភាពជំមុជគឺអ្វីដែលជាទីបន្ទាល់ហើយគាត់ជួលច្បាស់អំពីសេចក្តីសង្គ្រោះផ្ទាល់ខ្លួនរបស់ផងគាត់ទាំងអស់គ្នាអានឹងគឺជាអ្វីដែលខ្ញុំចង់ឃើញនៅពេលបន្ទាប់ពីថ្វាយមកគុំព្រះអង្គនឹងអាននៅទីបន្ទាល់របស់ផងគាត់នឹងជួយកែលម្អដើម្បីឲ្យទៅជាមូលដ្ឋានគ្រឹះនៅក្នុងជំនឿទោះបីជាគាត់ទៅកន្លែងណាក៏ដោយគឺមានទីបន្ទាល់នៃសេចក្តីសង្គ្រោះច្បាស់នៅក្នុងជីវិតរបស់ផងពួកគាត់ម្នាក់ម្នាក់អញ្ចឹងនៅពេលព្រឹកនេះយើងនឹងបន្តក្នុងការសិក្សាព្រះបន្ទូលព្រះអង្គជាមួយគ្នាតទៅទៀតដែរហើយអរគុណសម្រាប់ភាពស្មោះត្រង់ដែលបងប្អូនទាំងអស់គ្នាបានមកចូលរួមថ្វាយបង្គំព្រះអង្គជាទៀងទាត់រាល់សប្តាហ៍ហើយខ្ញុំគិតថានេះគឺជាពេលវេលាដ៏សំខាន់នៅក្នុងជីវិតដ៏មមាញឹកនៅក្នុងលោកីយ៍នេះដែលយើងមានឱកាសថ្ងៃអាទិត្យចូលមកចំណាយពេលនៅក្នុងការប្រកបជាមួយគ្រួសារខាងព្រលឹងញាណរបស់ផងយើងហើយមិនត្រឹមតែប៉ុណ្ណោះដើម្បីនឹងបន្តសិក្សានៅព្រះបន្ទូលព្រះអង្គដើម្បីឲ្យយើងអាចនឹងទទួលបាននៅកម្លាំងសាជាថ្មីទៀតក្នុងការបន្តដំណើរក្នុងមួយសប្តាហ៍ទៅមុខទៀតផងដែរកាលពីសប្តាហ៍មុនយើងបានសិក្សាអំពីរបៀបនៃការដែលព្រះទ្រង់មិនសពហាតីជាពិសេសគឺជីវិតខាងព្រលឹងញាណរបស់ផងយើងនៅក្នុងការសម្លឹងក្រោយពេកដែលធ្វើឲ្យរំខានទៅដល់ការដែលយើងសម្លឹងទៅខាងមុខនៅក្នុងសេចក្តីជំនឿរបស់ផងយើងទាំងអស់គ្នាហើយថ្ងៃនេះយើងនឹងមើលលម្អិតបន្ថែមទៀតតកតងទៅនឹងការសម្លឹងទៅមុខម្ដងពីព្រោះជីវិតខាងឯព្រលឹងវិញ្ញាណអ្វីដែលជាអតីតកាលគឺយើងថ្វាយទៅចំពោះព្រះអង្គប៉ុន្តែអ្វីដែលយើងមានសង្ឃឹមដ៏សំខាន់ជាងគេបំផុតនោះគឺការដែលយើងសម្លឹងទៅខាងមុខវិញព្រោះវាជាសេចក្តីសង្ឃឹមដ៏មួយគត់ដែលយើងមានហើយជួយទប់ទល់យើងក្នុងការរស់នៅក្នុងកលៈទេសៈដ៏មិនប្រកបនៅក្នុងផែនដីនេះបាទអញ្ចឹងសូមឲ្យមើលជាមួយគ្នាបើកជាមួយខ្ញុំនៅក្នុងព្រះគម្ពីររ៉ូមបាទព្រះគម្ពីររ៉ូមជំពូក5ខ1ដល់ខ5ព្រះគម្ពីររ៉ូមជំពូក5ខ1ដល់ខ5ខ្ញុំអានជូនរ៉ូមជំពូក5ខ1ដល់ខ5ដូច្នេះដែលយើងរាល់គ្នាបានរាប់ជាសុចរិតដោយការជឿ
នោះឈ្មោះថាយើងបានមេត្រីនឹងព្រះដោយសារព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នាហើយក៏ដោយសារទ្រង់យើងមានផ្លូវចូលព្រះគុណនេះជាទីដែលយើងកំពុងឈរនៅដោយសេចក្តីជំនឿហើយយើងអួតពីសេចក្តីសង្ឃឹមដ៏ស្រាលអនៃព្រះផងតែមិនតែប៉ុណ្ណោះសោតយើងនៅតែអួតក្នុងការដែលមានទុក្ខលំបាកដែរដោយដឹងថាសេចក្តីទុក្ខលំបាកបង្កើតឲ្យមានសេចក្តីទ្រាំទ្រសេចក្តីទ្រាំទ្របង្កើតឲ្យមានសេចក្តីសំថ្នឹកសេចក្តីសំថ្នឹកបង្កើតឲ្យមានសេចក្តីសង្ឃឹមឯសេចក្តីសង្ឃឹមក៏មិនដែលនាំឲ្យមានសេចក្តីខ្មាស់ឡើយពីព្រោះសេចក្តីស្រឡាញ់របស់ព្រះបានផ្សាយមកសពក្នុងចិត្តយើងរាល់គ្នាដោយសារព្រះវិញ្ញាណបរិសុទ្ធដែលព្រះបានប្រទានមកយើងហើយសូមអធិដ្ឋានថ្វាយនៅមេរៀននេះព្រះបន្ទូលនេះទៅចំពោះព្រះអង្គដើម្បីឲ្យទ្រង់បានបំភ្លឺបញ្យល់ដល់យើងទាំងអស់គ្នាព្រះបិតាយើងខ្ញុំសូមអរគុណព្រះអង្គជាថ្មីដែលទ្រង់បានអនុញ្ញាតឲ្យយើងខ្ញុំមានព្រះបន្ទូលក្នុងការសិក្សារៀនដើម្បីនឹងពង្រឹងខាងឯកសារជំនឿរបស់យើងខ្ញុំទាំងអស់គ្នាអរគុណដែលទ្រង់បានបញ្ជូនព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទជាគំរូឲ្យយើងខ្ញុំសម្លឹងមើលហើយអនុវត្តក្នុងសេចក្តីជំនឿរបស់យើងខ្ញុំទាំងអស់គ្នាថ្ងៃនេះព្រះអង្គឲ្យយើងខ្ញុំនឹងសិក្សាជាថ្មីទៀតនៅក្នុងព្រះគម្ពីររ៉ូមជំពូក5ខ1ដល់ខ5នៃការសម្លឹងទៅខាងមុខអំពីព្រះគុណរបស់ផងព្រះអង្គនោះក៏សូមទ្រង់បង្ហាញបើកឲ្យយើងខ្ញុំបានយល់ដើម្បីយើងខ្ញុំអាចយកមកអនុវត្តនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងខ្ញុំទាំងអស់គ្នាយើងខ្ញុំអរព្រះគុណហើយសូមសេចក្តីនេះក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទAmen. ខ្ញុំបានទទួលរឿងមួយហើយរឿងនេះវាល្អហើយខ្ញុំចង់យកមកចែកចាយដល់យើងទាំងអស់គ្នាបាទតែខ្ញុំដកស្រង់ចេញអំពី Facebook ទេរឿងនេះហើយខ្ញុំបានយកមកជាភាសាអង់គ្លេសហើយបានបកប្រែជាភាសាខ្មែរដល់យើងហើយខ្ញុំគិតថារឿងនេះសំខាន់ក្នុងការដែលយើងយកមកដើម្បីនឹងពិចារណាតាក់តងទៅនឹងមេរៀនដែលយើងកំពុងតែសិក្សាជាមួយគ្នានៅពេលព្រឹកនេះរឿងនោះបាននិយាយអំពីសាតាំងបានជួបគ្រូកងវិល3នាក់បានជួបគ្រូកងវិល3នាក់ហើយបាននិយាយទៅពួកគេថាប្រសិនបើខ្ញុំផ្ដល់អ្នកនៅអំណាចដើម្បីនឹងផ្លាស់ប្ដូរអ្វីមួយកាលពីអតីតកាលតើអ្នកចង់ផ្លាស់ប្ដូរអីចឹងគ្រូកងវិលដំបងបាទដោយសារគាត់មានចិត្តឃ្លៀវខ្លាយកស្តាយតាមសវៈរបស់ផងព្រះអង្គកាលពីសម័យដើមហើយក៏ងើបឡើងហើយនិយាយថាខ្ញុំចង់រៀបរៀងអ្នកពីការដែលអ្នកនាំឲ្យអាដាមនិងអេវ៉ាបានប្រព្រឹត្តអំពើបាបហើយដើម្បីកុំឲ្យមនុស្សជាតិដាច់ចេញពីព្រះអង្គមានថាបើសិនជាអាចផ្លាស់ប្ដូរអតីតកាលគឺចង់រៀបរៀងមិនឲ្យសាតាំងទៅលបួងនាងអេវ៉ាហើយនឹងអាដាមដើម្បីកុំឲ្យមនុស្សដាច់ចេញអំពីព្រះអង្គអ្នកទី2បើថាបរោះទី2ជាបរោះដែលពេញទៅដោយសេចក្តីមេត្តាករុណាហើយបាននិយាយទៅសាតាំងថាខ្ញុំនឹងរៀបរៀងឯងដោយការដែលឯងបានបង្វែងចេញពីព្រះអង្គហើយនឹងកោតទោសអ្នកឯងជារៀងរហូតតទៅបាទអូគាត់ខឹងសាតាំងខ្លាំងមែនទែនអ្នកទី3ក៏បាននិយាយថាក្នុងចំណោមពួកគេហ្នឹងម្នាក់ហ្នឹងគឺជាម្នាក់ដែលគាត់សមាញ់ជាងគេស្លូតបូតជាងគេហើយជំនួសឲ្យការដែលគាត់ឆ្លើយតបទៅមេលបួងគាត់ក៏បានលុតជង្គង់ចុះឱនក្បាលហើយអធិដ្ឋានថាឱព្រះអម្ចាស់អើយសូមរំដោះទូមង្គំឲ្យរួចពីសេចក្តីលបួងចេញពីអវ័យដែលអាច
កើតឡើងនិងពីអវ័យដែលនឹងមិនកើតឡើងឡើយនេះចង់មានន័យថាទោះបីជាមានអវ័យកើតឡើងក៏ដោយទោះបីជាគាត់គិតថារឿងខ្លះមិនកើតឡើងប៉ុន្តែគាត់គិតថានឹងកើតឡើងឬយ៉ាងណាក៏ដោយគឺសូមព្រះអង្គបញ្ជាចេញអំពីការអស់ទាំងនោះចុះក្រោយពីបរោះទី3បានអធិដ្ឋានស្រាប់តែអរិយវាស្រែកទាំងញាប់ញ័រដោយការជឿចាប់ហើយក៏រត់ចេញទៅពេលនោះពីរនាក់ទៀតផ្អើលឆ្ងល់ថាចំមែននេះដកមាននិយាយតបតអីចំពោះសាតាំងសោះប៉ុន្តែសាតាំងខ្លាចចឹងរត់ចេញចឹងហើយក៏សួរថាសម្លាញ់អើយតើសម្លាញ់អីធ្វើអីធ្វើបែបចឹងហើយហេតុអីបានជាការនឹងកើតឡើងនោះគាត់ក៏ចាឆ្លើយទៅពួកគេទាំងពីរនោះថាដំបងគាត់មាន3ចំណុចដែលឆ្លើយទៅគាត់ថាដំបងរបៀបនៃការតបតជាមួយសាតាំងដំបងគឺយើងមិនគួរនិយាយតវ៉ាជាមួយសត្រូវឡើយអានឹងក្បួនទី1ក្បួនទី2ក៏បានប្រាប់ថាគ្មាននរណាម្នាក់ក្នុងលោកនេះមានអំណាចក្នុងការផ្លាស់ប្ដូរអតីតកាលបានឡើយហើយទី3ក៏បាននិយាយថាចំណាប់អារម្មណ៍របស់សាតាំងមិនមែនដើម្បីបញ្ជាក់ពីគុណធម៌ឬគុណតម្លៃរបស់យើងទេប៉ុន្តែដើម្បីដាក់អន្ទាក់យើងពីអតីតកាលដើម្បីឲ្យយើងមិនអើពើនឹងបច្ចុប្បន្នកាលដែលជាពេលវេលាតែមួយគត់ដែលព្រះប្រទានដល់យើងនៅព្រះគុណរបស់ទ្រង់ហើយយើងអាចសហការជាមួយទ្រង់ដើម្បីបំពេញបំណងប្រាថ្នានៅក្នុងជីវិតរបស់ផងយើងយុទ្ធសាស្ត្ររបស់ផងអរិយគឺវាធ្វើឲ្យមនុស្សគិតអំពីការមួយដែលចងពួកគេឬក៏ចងពួកយើងដែលជាមនុស្សហ្នឹងនឹងរារាំងពួកគេពីការរីករាយចិត្តគឺអវ័យគឺគេគិតអំពីអវ័យដែលបានកើតឡើងគេគិតច្រើនអំពីអវ័យដែលបានកើតឡើងរួចទៅហើយនិងអវ័យដែលនឹងមិនអាចកើតឡើងតាមពិតរឿងជាច្រើនដែលនឹងមិនកើតឡើងចំពោះយើងទេប៉ុន្តែមនុស្សចូលចិត្តគិតវាទុកជាមុនអានឹងឯងដែលអរិយវាព្យាយាមបញ្ចូលអានឹងមកក្នុងគំនិតយើងហើយរារាំងយើងពីចេញអំពីការសប្បាយនិងរីករាយនៅក្នុងជីវិតរបស់យើងការមួយដែលបានកើតឡើងរួចហើយយើងនៅតែគិតវាហើយនឹងការទៅមុខទៀតដែលនឹងមិនគិតឡើងមិនកើតឡើងទេវាមិនអាចនឹងកើតឡើងប៉ុន្តែយើងគិតជំនួសយើងគិតជំនួសហើយឆ្នាំហើយបានជាអតីតកាលត្រូវបានបន្សល់ទុកសម្រាប់សេចក្តីមេត្តាករុណារបស់ព្រះអង្គយើងអត់អាចធ្វើអ្វីបានទេព្រោះវាត្រូវបានបន្សល់ទុកដើម្បីសេចក្តីមេត្តាករុណារបស់ព្រះអង្គអនាគតសម្រាប់ការគត់ផ្គងរបស់ព្រះអង្គពេលទៅមុខទុកចិត្តទៅលើការគត់ផ្គងរបស់ព្រះអង្គតែបច្ចុប្បន្នទេដែលស្ថិតនៅក្នុងដៃរបស់ព្រះយើងហើយមានតែថ្ងៃនេះរស់ដែលយើងអាចរស់នៅដោយសេចក្តីស្រឡាញ់ចំពោះព្រះអង្គដោយអស់អំពីចិត្តហើយសង្ឃឹមទៅលើសេរីរុងរឿងរបស់ព្រះអង្គបាទដោយសារខ្ញុំឃើញរឿងនេះវាល្អដែលជួយយើងក្នុងការដែលយើងសម្លឹងទៅខាងមុខប៉ុន្តែក្នុងការដែលយើងអាចសម្លឹងទៅខាងមុខបានលុះត្រាតែយើងមានសេចក្តីប្រកាសអំពីបច្ចុប្បន្នភាពរបស់ផងយើងទាំងអស់គ្នាហើយបំភ្លេចនៅរាល់អតីតកាលទុកឲ្យព្រះនិងសេចក្តីមេត្តាករុណារបស់ព្រះអង្គជាដាក់ឃុំគ្រងជួយសម្រាប់ហើយយើងគិតតែពីអវ័យដែលជីវិតបច្ចុប្បន្ននៅក្នុងកណ្ដាប់រហោះព្រះអង្គស្រឡាញ់ព្រះអង្គហើយអនុញ្ញាតឲ្យព្រះទ្រង់ជាអ្នកជួយយើងដឹកនាំយើងឲ្យមានជំនឿនៅក្នុងសេចក្តីសង្ឃឹមសម្រាប់ស្រីល្អដែលនឹងមកដល់នៅក្នុងជីវិតរបស់យើង
ចឹងហើយបានជាលោកសាវកពលបានដាស់តឿនយើងនៅក្នុងរ៉ូមចំពុក5ខ1ដល់ខ5អំពីចំណុចមួយចំនួនដែលជាពាក្យកន្លឹះកន្លឹះជួយយើងជួយយើងឲ្យបំភ្លេចអតីតកាលរឿងដែលវាមករំខានរារាំងនៃភិភរិយរាយរបស់ផងយើងនៅចំពោះព្រះអង្គចោលដោយផ្ដោតទៅលើបច្ចុប្បន្នដែលអ្វីព្រះទ្រង់បានប្រទានពរដឹកនាំនឹងជួយសង្ឃឹមទៅលើអនាគតដែលជាសេរីល្អដ៏អស្ចារ្យដ៏រុងរឿងដែលព្រះទ្រង់បានត្រៀមសម្រាប់អស់អ្នកណាដែលទុកចិត្តទៅចំពោះព្រះអង្គចឹងហើយបានជានៅក្នុងខមួយចំនួនដែលខ្ញុំបានដាក់ពណ៌ក្រហមដើម្បីជួយឲ្យយើងជួយឲ្យយើងផ្ដោតទៅលើពាក្យសំខាន់សំខាន់ដែលព្រះមន្ទូលព្រះអង្គបានប្រាប់ដល់យើងទាំងអស់គ្នាពិតប្រាកដហើយយើងដឹងហើយថាយើងត្រូវបានរាប់ជាសុចរិតដោយជំនឿយើងទាំងអស់គ្នាអស់អ្នកណាដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវជឿដល់ព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទដោយសារព្រះលិខិតព្រះអង្គដោយសារសេចក្តីជំនឿយើងត្រូវបានរាប់ជាសុចរិតយើងអត់សុចរិតទេដោយកម្លាំងដោយប្រាជ្ញាប៉ុន្តែយើងរាប់ដោយព្រះគ្រីស្ទយេស៊ូវព្រះអង្គទ្រង់បានទិញជីវិតយើងដោយជីវិតព្រះអង្គហើយទ្រង់ជាព្រះដែលសុចរិតគ្រប់លក្ខបានគ្របបាំងយើងនៅពេលដែលប្រវត្តិវិទ្យាតតមកលើយើងជាមនុស្សមានបាបបងអត់តតឃើញយើងទេវាព្រោះព្រះគ្រីស្ទបានគ្របបាំងយើងសេចក្តីសុចរិតបងគ្របបាំងយើងអានឹងដែលមានពាក្យថារាប់ជាសុចរិតដោយការជឿយើងជឿទៅលើព្រះគ្រីស្ទដែលទ្រង់មានអំណាចនៃការអត់ទោសបាបឲ្យយើងទុកចិត្តជាពួរព្រះអង្គសារភាពអំពើបាបយើងលុនតួអំពើបាបយើងហើយសូមព្រះអង្គអត់ទោសយើងសម្អាតយើងហើយយើងកែប្រែចេញពីអំពើបាបហើយជឿហើយទទួលព្រះអង្គជាព្រះអង្គសង្គ្រោះក្នុងជីវិតយើងដោយការជឿបែបនេះឯងសេចក្តីសុចរិតរបស់ព្រះគ្រីស្ទបានមកគ្របបាំងយើងនៅពេលដែលប្រវត្តិវិទ្យាតតមកអត់មានអំពើបាបទៀតទេក្នុងជីវិតយើងគឺតតឃើញសេចក្តីសុចរិតរបស់ព្រះគ្រីស្ទពីព្រះគ្រីស្ទបានសងថ្លៃបាបយើងនៅឯឈើឆ្កាងរួចទៅហើយនៅពេលដែលព្រះគ្រីស្ទសគត់នៅលើឈើឆ្កាងប្រវត្តិវិទ្យាតតទៅលើតួអង្គព្រះគ្រីស្ទទ្រង់ខ្ញាល់ចង់ឲ្យបានជាព្រះគម្ពីរ5ម៉ោង3រសៀលមេឃងងឹតវាព្រោះតែព្រះអង្គខ្ញាល់ព្រះបវរបិតាបានងាកប្រភពចេញអំពីព្រះគ្រីស្ទហើយពេលវេលានឹងឯងគឺជាពេលវេលាដែលព្រះគ្រីស្ទបានទទួលអំពើបាបរបស់មនុស្សលោកទៅលើអង្គទ្រង់ហើយព្រះបវរប្រាទ្រង់ខ្ញាល់ព្រោះឈ្នួលអំពើបាបគឺជាសេចក្តីស្លាប់ព្រះអង្គខ្ញាល់ប៉ុន្តែដោយសេចក្តីស្រឡាញ់របស់ព្រះអង្គដោយការចោះចូលស្ដាប់បង្គាប់ទាំងស្រុងនៃព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទដែលទ្រង់គ្មានបាបសោះទ្រង់ក៏ព្រមសង្គត់ជំនួសយើងព្រមសង្គត់ជំនួសយើងអំពើបាបត្រូវបានកប់នៅក្នុងតួអង្គព្រះគ្រីស្ទដែលជាតួអង្គសុចរិតបរិសុទ្ធគ្រប់លក្ខចឹងហើយបានជាមនុស្សមិនអាចសង្គ្រោះខ្លួនឯងបានបើសិនជាមិនពឹងទៅលើបុគ្គលគ្រប់លក្ខដែលជាព្រះគ្រីស្ទនោះបានទេមនុស្សមិនអាចរួចពីបាបឬទៅនគរឋានសួគ៌បានដោយជឿទៅលើព្រះដែលជាមនុស្សនៅក្នុងលោកីយ៍នេះបានទេមានតែព្រះគ្រីស្ទតែមួយគត់ដែលទ្រង់ជាបុគ្គលសុចរិតដែលព្រោះទ្រង់បានយាងវិធានសູ່មកផែនដីតាមរយៈប្រវត្តិវេដាបានបញ្ជូនមកតែមួយគត់នៅក្នុងโลกនេះទោះបីជាអ្នកណាដែលគេប្រកាសថាគេជាព្រះប៉ុន្តែបើសិនជាមិនបានបញ្ជូនមកពីប្រវត្តិវេដាតួអង្គនោះអត់មានគុណសម្បត្តិនៃការទទួលបាបរបស់ផលមនុស្សលោកបាននោះឡើយមានតែព្រះគ្រីស្ទតែមួយគត់ដែលជាបុគ្គលដែលតួអង្គព្រះដែលយាងមកវិធានសູ່មកចាប់កំណើតជាមនុស្ស 100% ហើយបានមកសង្កត់ដោយឈើឆ្កាងហើយទ្រង់តែមួយគត់ដែលមានអំណាចនៃការទ
ទទួលនៅអំពើបាបរបស់ផងមនុស្សលោកនៅពេលដែលគេជឿដាក់នៅលើអង្គទ្រង់អញ្ចឹងហើយបានជាមនុស្សអាចរាប់ជាសុចរិតបានដោយព្រោះតែព្រះដ៏ជាសុចរិតនោះទ្រង់បានទទួលអំពើបាបហើយសុគត3ថ្ងៃទ្រង់មានប្រជញ្ញៈរស់ឡើងវិញអំណាចនៃការរស់ឡើងវិញនេះឯងតែធ្វើឲ្យគ្រប់អ្នកណាដែលជឿអាចចូលទៅចំពោះព្រះអង្គបានអញ្ចឹងហើយបានជាខ្ញុំបានដាក់ពណ៌ក្រហមដែលថាយើងមានផ្លូវចូលក្នុងព្រះគុណនេះគឺយើងចូលទៅចំពោះព្រះគុណព្រះអានដោយព្រោះតែព្រះទ្រង់បានរាប់យើងជាសុចរិតមែនដោយសារការល្អមែនដោយសារទេពកុសលមែនដោយសារការមានបានមែនដោយសារបុណ្យកុសលដែលយើងព្យាយាមធ្វើនោះទេប៉ុន្តែដោយការដែលព្រះទ្រង់បានរាប់យើងជាសុចរិតហើយយើងអាចមានផ្លូវចូលទៅចំពោះព្រះគុណនឹងបានហើយយើងក៏កំពុងតែឈរនៅក្នុងសេចក្តីជំនឿជំនឿទៅលើព្រះគុណនោះឯងជំនឿទៅលើព្រះដ៏សុចរិតនោះឯងចឹងហើយបានជាយើងមានសេចក្តីអំណួតនៅក្នុងជំនឿរបស់ផងយើងទាំងអស់គ្នាមានមនុស្សជាច្រើននៅពេលដែលគេអត់ជឿព្រះអង្គគេចែងតែចោទទៅគ្រីស្ទបូជាអានោះវាអួតព្រះវាម៉េចភាគច្រើនយើងតែងតែនិយាយអំពីព្រះអង្គឲ្យស្អីតិចព្រះយេស៊ូវព្រះយេស៊ូវហើយបងប្អូនហាក់ជាឆ្ងល់ថាអីអាពួកជឿយេស៊ូវវាអួតព្រះវាម៉េចពួកយើងអត់មានអ្វីដែលត្រូវនិយាយហើយយើងអត់មានអ្វីដែលត្រូវអួតនិយាយពីទ្រព្យសម្បត្តិអ្នកជឿព្រះអង្គខ្លះគេមានដែរប៉ុន្តែភាគច្រើនមិនមែនជាអ្នកមានទេបញ្ញាពីចំណេះដឹងអ្នកជឿព្រះអង្គក៏មានអ្នកចេះដឹងដែរប៉ុន្តែភាគច្រើនគឺមិនមែនជាអ្នកចេះដឹងទេបញ្ញាអំពីជីវិតមានអ្នកជឿព្រះអង្គគេល្អដែរពីមុនមិនទាន់ជឿជីវិតគេល្អជឿឲ្យគេនៅល្អប៉ុន្តែភាគច្រើនអ្នកដែលជឿព្រះអង្គសុទ្ធតែមនុស្សអាក្រក់មនុស្សអាក្រក់មនុស្សមានបាបធ្វើការអាក្រក់ជាច្រើនហើយគេបានវិលបែរមកជឿព្រះអង្គអញ្ចឹងឲ្យយើងអួតវាទ្រព្យសម្បត្តិយើងអួតវាមិនកើតបើយើងអួតអំពីចំណេះដឹងយើងអួតអត់កើតបើយើងអួតអំពីសេចក្តីល្អយើងអួតអត់កើតអញ្ចឹងនៅពេលដែលយើងជឿព្រះអង្គភាគច្រើនគឺយើងអួតបានតែមួយគត់គឺអួតអំពីព្រះគុណដែលព្រះទ្រង់បានប្រោះលោះជីវិតយើងអញ្ចឹងបានលោកសាវះពលប្រាប់ថាយើងអត់មានអ្វីអួតទេយើងអួតអំពីព្រះគុណហើយអួតមួយទៀតនោះគឺយើងអួតអំពីអនាគតរបស់ផងយើងបើសិនបងប្អូនអ្នករស់ស៊ីបងប្អូនដាក់ទុនច្រើនរកស៊ីរុងរឿងបងប្អូនអាចអួតថាបងប្អូននឹងក្លាយទៅជាមហាសេដ្ឋីបងប្អូនអាចអួតអំពីភាពជោគជ័យរបស់បងប្អូនរៀនអួតអំពីការទូសញ្ញាបត្រឬក៏អួតអំពីអីផ្សេងផ្សេងប៉ុន្តែពេលខ្លះយើងអត់អាចអួតអំពីការទាំងអស់នឹងបានប៉ុន្តែមួយដែលយើងប្រកាសគឺយើងអួតអំពីសេរីល្អដែលនឹងមកដល់អួតអំពីអ្វីដែលយើងនឹងទទួលបាននៅពេលដែលយើងមានជំនឿជឿទុកចិត្តទៅព្រះពុទ្ធព្រះអង្គហើយ 100% ការអួតរបស់ពងយើងនឹងមិនរលាយសាបសូន្យព្រោះយើងជឿយើងសង្ឃឹមថាពេលមួយទោះបីយើងអត់មានអ្វីអ្វីទាំងអស់ក៏ដោយប៉ុន្តែពេលមួយយើងនឹងមានអ្វីអ្វីទាំងអស់ដោយព្រោះតែសេរីល្អរបស់ព្រះអង្គនឹងមកដល់យើងនឹងពេញបូកហូរហៀរនៅនឹងផ្ដល់ដល់យើងទាំងអស់គ្នាស្រីល្អដែលចង់កន្លែងនិយាយកន្លែងនេះគឺមិនត្រឹមតែយើងទទួលបានទេសពថ្ងៃនៅពេលដែលយើងជឿព្រះអង្គទេប៉ុន្តែស្រីល្អដ៏ពុះពេញដែលយើងនឹងទទួលគឺអំពីការដែលព្រះទ្រង់ជៀសមកនាំពេញដោយស្រីល្អរបស់ព្រះអង្គហើយយើងនឹងរស់នៅជាមួយព្រះអង្គដែលនៅអកលជានិច្ចជាមួយនឹងព្រះអង្គអានេះឯងគឺយើងអួតនៅចំពោះមនុស្សណាដែលជួបជាប៉ុន្តែការមួយដែលខ្ញុំចង់ឲ្យបងប្អូនចាប់អារម្មណ៍ដែលលោកសាវកពលគាត់និយាយអំណួតមួយទៀតពេលខ្លះយើងអួតអំពីសេចក្តីល្អពេលខ្លះយើងអាចអួតអំពីអ្វីដែលគិតថាវិជ្ជមាននៅចំពោះជីវិតរបស់ផងយើងប៉ុន្តែការមួយយើងភ្លេច
ើយយើងគិតថានោះវាជាលទ្ធផលឬមួយក៏យើងគិតថានោះវាគឺជាអ្វីដែលយើងបានធ្វើខុសចំពោះព្រះអង្គឬមួយក៏យើងគិតថាយើងខ្វះប្រាជ្ញាឬក៏អ្វីដែលយើងអាចគិតអំពីភាពអវិជ្ជមានទាំងឡាយប៉ុន្តែលោកសាវកបុលប្រាប់ថាឲ្យយើងអួតខាសមួយទៀតដែលយើងនឹកស្មានមកដល់គឺយើងអួតអំពីការទុកលំបាករបស់ផងយើងដែរបាទនេះគឺជារឿងពិតនៅក្នុងជីវិតរបស់ផងយើងពេលខ្លះយើងចូលចិត្តចង្អុលនៅពេលដែលឃើញមនុស្សណាម្នាក់លំបាកវេទនាយ៉ាងតែអូអញ្ចឹងហ่าឃើញហ៎វាមិនស្ដាប់បង្គាប់ព្រះអង្គអានឹងលទ្ធផលអានឹងចេះអានឹងចោះអានឹងចេះនឹងអាចោះប៉ុន្តែនៅពេលដែលយើងឃើញសាវកពលលោកបាននិយាយឲ្យយើងអួតអំពីទុកលំបាកយើងឆ្ងល់ថាហេតុអីបានសាវកឲ្យយើងអួតពីអំពើបាបពីព្រោះលោកបានដឹងថាការទុកលំបាកដែលព្រះអនុញ្ញាតឲ្យយើងឆ្លងកាត់គឺបង្កើតឲ្យយើងទ្រាំទ្រអាការទ្រាំទ្របង្កើតឲ្យយើងភាពសន្តិនិកធ្លាប់សន្តិនិកនាំឲ្យយើងបង្កើតនៅសេចក្តីសង្ឃឹមសង្ឃឹមពាក្យមួយដែលគេនិយាយថាឲ្យមហូបដល់ឆ្ងាញ់ដល់មនុស្សឆ្អែតអត់មានន័យទេឲ្យទឹកដល់ជាជាក់ដល់មនុស្សឆ្អែតមានន័យទេប៉ុន្តែឲ្យមហូបសាមញ្ញធម្មតាដល់មនុស្សដែលឃ្លានអូមានន័យសម្រាប់អ្នកនឹងណាឲ្យទៅទឹកជាជាក់មកកែដល់មនុស្សដែលស្រេកអានឹងមានន័យណាហើយចំពោះខ្ញុំគិតថានៅពេលដែលយើងកំពុងតែសង្ឃឹមរងចាំដល់សេរីល្អដល់ពោពេញរបស់ព្រះអង្គត្រូវយាងមកត្រូវមកដល់យើងបើសិនតែយើងមិនឆ្លងខាត់ការលំបាកនៅក្នុងជីវិតទេអាសរិយល្អនោះអត់មានន័យសម្រាប់យើងហ្មងទេនៅពេលដែលយើងឆ្លងកាត់នៅគ្រប់ទាំងការលំបាកយើងសំភ្នឹកនៅគ្រប់ទាំងការលំបាកហើយយើងសង្ឃឹមថាពេលមួយសរិយល្អនឹងមកដល់ពោពេញយើងនឹងរួចផុតអំពីការទាំងអស់ហ្នឹងអានឹងគឺមានន័យសម្រាប់ជីវិតរបស់ផងយើងមែនតើអញ្ចឹងហើយបានជាលោកបានបន្តទៀតថាអាយសេចក្តីសង្ឃឹមក៏មិនដែលនាំឲ្យយើងមានសេចក្តីខ្មាស់ឡើយយើងអត់អ៊ូរទាំយើងអត់ខឹងយើងអត់ខ្មាស់គេទេនៅចំពោះគ្រប់ទាំងការលំបាកដែលកើតឡើងក្នុងជីវិតយើងពីព្រោះតែការតែមួយគត់ដែលចងយើងដែលធ្វើយើងអាចអួតអំពីការលំបាកទាំងអស់ហ្នឹងគឺសេចក្តីស្រឡាញ់របស់ព្រះអង្គបានបំពេញនៅក្នុងជីវិតរបស់ផងយើងនេះឯងគឺជាអ្វីដែលខ្ញុំចង់ឲ្យយើងពិចារណានៅពេលព្រឹកនេះសេចក្តីសង្ឃឹមសម្រាប់ពេលមកដល់វានឹងជួយឲ្យយើងអាចទ្រាំទ្រនៅគ្រប់ទាំងអ្វីអ្វីដែលកំពុងតែកើតឡើងនៅក្នុងជីវិតយើងហើយការដែលយើងអាចទ្រាំទ្រនៅចំពោះការទាំងនោះអស់នេះបានគឺដោយព្រោះតែសេចក្តីស្រឡាញ់របស់ផងព្រះអង្គនៅក្នុងជីវិតយើងធ្វើឲ្យយើងឆ្លើយតបស្រឡាញ់ព្រះអង្គវិញទោះបីមានអ្វីកើតឡើងចំពោះយើងហើយនឹងអាចស្រឡាញ់គ្នាទៅវិញទៅមកបានខ្ញុំនឹងមិនចែកចាយនៅក្នុងខួបទី22ទេកុំឲ្យឃើញមុខដដែលដដែលអញ្ចឹងមកខ្ញុំឆ្លៀតនិយាយសារលើកទឹកចិត្តដល់យើងឲ្យហើយព្រោះយើងនឹងមានគ្រូអធិប្បាយពិសេសនឹងចែកចាយដល់យើងអំពីសេចក្តីមេត្តាករណារបស់ព្រះព្រះនៅចំពោះគ្រួសារសាឡូមភ្នំពេញក្នុងរយៈពេល22ឆ្នាំកន្លងទៅបាទថ្ងៃនេះខ្ញុំចង់បញ្ជ្រាបនៅសារនៅសេចក្តីមេត្តាករណាដែលព្រះមាននៅចំពោះយើងបងប្អូនខ្លះបានធ្វើដំណើរជាមួយយើង22ឆ្នាំកន្លងទៅហើយបាទដូចជាគ្រូភ័ក្រ
បាទក្រុមគ្រួសារគាត់ហើយនឹងបងប្អូនមួយចំនួនខ្លះដែរមានថៃឡង់បាទនឹងបងប្អូនដទៃទៀតដែលខ្ញុំចាំមិនអស់ប៉ុន្តែមានបងប្អូនមួយចំនួនប៉ុន្តែបងប្អូនមួយចំនួនមកពាក់កណ្ដាលផ្លូវបងប្អូនមួយចំនួនទំតែធ្វើដំណើរជាមួយយើងចុងក្រោយប្រមាណឆ្នាំនេះទេហើយក្នុងដំណើរ22ឆ្នាំនេះក៏មានអ្នកនៅជាប់ក៏មានអ្នករបូតហើយក៏មានអ្នករបូតហើយត្រឡប់មកវិញដែរអញ្ចឹងពេលវេលាខុសគ្នាកលៈសៈខុសគ្នាការខ្ជាប់ជួនក៏ខុសគ្នាប៉ុន្តែខ្ញុំជឿថាអ្វីដែលចងយើងរហូតដល់ថ្ងៃនេះបានគឺដោយព្រោះតែសេចក្តីស្រឡាញ់របស់ផងព្រះគ្រីស្ទយេស៊ូវសេចក្តីស្រឡាញ់របស់ព្រះអង្គដែលយើងមិនមែនគ្រាន់តែស្រឡាញ់តបទៅព្រះអង្គវិញតែប៉ុណ្ណោះទេប៉ុន្តែយើងស្រឡាញ់គ្នាទៅវិញទៅមកនៅក្នុងគ្រួសារសាឡូមដ៏តូចរបស់ផងយើងទាំងអស់គ្នាហើយសេចក្តីស្រឡាញ់នេះឯងដែលចងយើងនៅក្នុងព្រគុណរបស់ផងព្រះអង្គឲ្យឈរជាប់ខ្ជួនក្នុងសេចក្តីជំនឿរាល់ថ្ងៃនេះមិនថាមុនមិនថាក្រោយទេចំពោះព្រះអង្គអត់ខ្វល់មុនក្រោយតែសំខាន់ព្រះអង្គគិតទៅរឿងថ្ងៃហ្នឹងដែលយើងនៅតែបន្តដើរដោយសេចក្តីជំនឿហើយសង្ឃឹមទៅមុខទៀតនៅចំពោះសេរីល្អដ៏ពោពេញរបស់ព្រះគ្រីស្ទយេស៊ូវនឹងមកដល់ហើយយើងទាំងអស់គ្នានឹងរីករាយនឹងអបអរសាទរហើយនឹងទទួលបាននៅគ្រប់ទាំងភួងជ័យដែលព្រះទ្រង់រៀបចំសម្រាប់យើងទាំងអស់គ្នាអញ្ចឹងកម្លាំងរបស់ផងយើងដែលយើងអាចបន្តរយៈពេល22ឆ្នាំឲ្យបងប្អូនបានមកចូលរួមដំណើររបស់យើងឆ្ពោះទៅច្រើនឆ្នាំទៅមុខទៀតរងចាំនៅសេរីល្អរបស់ពេញនឹងកើតមានឡើងគឺកម្លាំងដែលព្រះគ្រីស្ទយេស៊ូវទ្រង់បានផ្ដល់ដល់យើងទ្រង់នឹងជាជំនួយដល់យើងក្នុងថ្ងៃនេះអ្វីដែលខ្ញុំចង់លើកទឹកចិត្តដល់យើងរឿងជាច្រើននៅក្នុងអតីតកាលអាចខុសអាចត្រូវអាចខុសអាចត្រូវអាចខុសអាចត្រូវច្រើនការខកចិត្តការជាច្រើនប៉ុន្តែសូមឲ្យយើងកុំផ្ដោតអ្វីដែលជាអតីតកាលដែលយើងបានរៀនសិក្សាអំពីគ្រូគង្វាល3នាក់ឆ្លើយតបលើចំពោះសាតាំងពេលខ្លះវាយកអតីតកាលវាមករំខានយើងមកចងយើងមករារាំងយើងទាំងជីវិតផ្ទាល់ខ្លួនទាំងជីវិតគ្រួសារទាំងការសម្រេចចិត្តផ្សេងៗដែលធ្វើឲ្យយើងខកចិត្តដែលធ្វើឲ្យយើងស្ដាយក្រោយប៉ុន្តែសូមថ្វាយការទាំងអស់ហ្នឹងនៅក្នុងសេចក្តីមេត្តាករុណារបស់ផងព្រះអង្គគិតអំពីថ្ងៃនេះដែលជាចំណុចសំខាន់ថាខ្ញុំអាចធ្វើអ្វីទៀតបានសម្រាប់ព្រះគ្រីស្ទហើយនឹងអនាគតដែលខ្ញុំត្រូវតែបន្តស្មោះត្រង់នៅចំពោះព្រះអង្គដើម្បីរងចាំនៅសេរីល្អដែលព្រះទ្រង់ប្រទានពរដល់ពុទ្ធពេញដល់យើងទាំងអស់គ្នាចឹងសូមអនុញ្ញាតឲ្យព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទជាជំនួយដល់យើងក្នុងថ្ងៃនេះអ្វីដែលយើងអាចសម្រេចចិត្តបានធ្វើនៅក្នុងជីវិតយើងហើយសង្ឃឹមទៅមុខទៀតថាយើងនឹងទទួលភួងជ័យដែលព្រះទ្រង់រៀបចំសម្រាប់យើងទាំងអស់គ្នាចំណុចពីរយ៉ាងដែលខ្ញុំចង់ឲ្យយើងចងចាំមុននឹងយើងទទួលសារមួយដ៏សំខាន់នៅក្នុងសប្តាហ៍ក្រោយទី1អំពីជំនួយជំនួយជំនួយមកអំពីព្រះអង្គនៅថ្ងៃនេះភីលីបខ្ញុំបានចែកចាយពីសប្តាហ៍មុនចំពុក3លោកសាវកពលថាខ្ញុំភ្លេចអ្វីដែលខ្ញុំធ្វើខ្ញុំភ្លេចរឿងទាំងឡាយដែលកន្លងផុតទៅព្រោះខ្ញុំមុំមុលទៅមុខ
នៅពេលដែលគាត់និយាយថាខ្ញុំមមូលទៅមុខគឺយកសម្ដៅទៅលើបច្ចុប្បន្នភាពដែលលោកប្រឹងប្រែងនៅក្នុងព្រះគ្រីស្ទយេស៊ូវហើយលោកគិតអំពីអនាគតមមូលទៅមុខសម្លឹងទៅលើភួងជ័យដែលព្រះទ្រង់ត្រៀមសម្រាប់យើងទាំងអស់គ្នានៅក្នុងព្រះគ្រីស្ទយេស៊ូវចង្ការពីរយ៉ាងដែលខ្ញុំលើកទឹកចិត្តដល់យើងទាំងអស់គ្នាទី1ក្នុងការដែលយើងរស់នៅក្នុងថ្ងៃនេះសូមឲ្យយើងតែងតែយកព្រះគ្រីស្ទជាជំនួយដល់យើងទាំងអស់គ្នាព្រះអង្គទ្រង់បានមានបន្ទូលច្រើននៅក្នុងព្រះបន្ទូលព្រះអង្គថាទ្រង់ជាជំនួយដល់យើងគ្រប់ផ្នែកដែលយើងត្រូវការនៅក្នុងជីវិតយើងទ្រង់ជាជំនួយពេញលេញល្មមឲ្យយើងទាំងការសម្រេចចិត្តនៅក្នុងជីវិតប្រចាំថ្ងៃផ្ទាល់ខ្លួនជាជំនួយសម្រាប់ជីវិតក្រុមគ្រួសាររបស់ផងយើងហើយនឹងជាជំនួយសម្រាប់គ្រួសារដ៏ធំនៅក្នុងព្រលឹងវិញ្ញាណទ្រង់គឺជាជំនួយគ្រប់គ្រាន់ដែលអាចជួយយើងសម្រាប់ថ្ងៃនេះឲ្យរស់នៅសម្រាប់ព្រះអង្គបានពិតប្រាកដយើងមានជំនួយផ្សេងផ្សេងមិនដែលព្រះគ្រីស្ទត្រូវតែជាជំនួយទី1នៅក្នុងជីវិតរបស់ផងយើងថ្ងៃនេះហើយទ្រង់ក៏ជាសេចក្តីសង្ឃឹមសម្រាប់យើងក្នុងពេលអនាគតពិតប្រាកដនៅពេលដែលយើងទ្រង់ជាជំនួយសង្ឃឹមគឺយើងសង្ឃឹមពីឥឡូវទៅហើយប៉ុន្តែយើងក៏សង្ឃឹមទៅមុខទៀតដោយប្រកាសនៅក្នុងជីវិតរបស់ផងយើងដោយបញ្ញារេដោយគ្មានអ្វីមករារាំងយើងគឺថាយើងនឹងទទួលបាននៅសេរីដ៏រុងរឿងដ៏ពិតប្រាកដដែលព្រះគ្រីស្ទយេស៊ូវទ្រង់នឹងនាំដល់អស់អ្នកណាដែលរសារសេរីជំនឿរហូតដល់ទីបំផុតពីរយ៉ាងនេះគួរតែជាយុទ្ធការនៅក្នុងជីវិតយើង22ឆ្នាំនៃសាឡូមភ្នំពេញបានចាប់ផ្ដើមឡើងហើយយើងដែលឈរដល់ថ្ងៃនេះបានពួកយើងដែលចាប់ដើមពីថ្ងៃដំបូងអាចឈរដល់ថ្ងៃនេះបានគូភ័ក្រនឹងខ្ញុំអាចនិយាយបានសិតតែមនុស្សអាក្រក់មានន័យថាស្គមមើលទៅមិនសង្ហាព្រះអង្គមិនមែនគ្រាន់តែបដូរអំពីរូបរាងកាយដែលឥឡូវសង្ហាជាងមុនបាទមើលទៅអត់ចាស់ទេព្រោះយើងពីមុនវាអាក្រក់ស្រាប់ហើយដល់ឥឡូវវាមានសាច់មានឈាមមើលទៅនឹងដដែលណាបង្ហាញអំពីផ្ោះតាងថាព្រះអង្គមិនមែនគ្រាន់តែប្រទានពរពីព្រលឹងវិញ្ញាណពីខាងរាងកាយយើងក៏នៅតែមាំមួននៅតែឈរដល់ថ្ងៃនេះបានដោយព្រះប្រគុណព្រះអង្គព្រះអង្គបដូរអំពីជីវិតចាស់រាងកាយចាស់ទ្រុតទ្រោមពីមុនឲ្យសង្ខារឲ្យស្អាតឲ្យរឹងមាំឲ្យស្អាតស្អាតរហូតដល់ថ្ងៃនេះគឺដោយព្រោះតែទ្រង់ជាជំនួយព្រមទាំងខាងព្រលឹងវិញ្ញាណដែរហើយខ្ញុំជឿថាបងប្អូនដែលដើរក្រោយមួយយើងព្រះនឹងបន្តជួយយ៉ាងដូចគ្នាឲ្យកាន់តែស្រស់ស្អាតនៅក្នុងព្រះគម្ពីរយេស៊ូវសង្ហានៅក្នុងព្រះគម្ពីរយេស៊ូវហើយជំនឿមាំមួននៅក្នុងព្រះគម្ពីរយេស៊ូវដូចជាពួកយើងដែររារាបដល់ថ្ងៃរបស់ព្រះអង្គត្រូវយាងមកក្នុងពេលជាមួយគ្នាទ្រង់ជួយថ្ងៃនេះចូលរក្សានៅសេចក្តីសង្ឃឹមនៅក្នុងព្រះគម្ពីរយេស៊ូវដែរដោយសង្ឃឹមថាពេលមួយយើងនឹងបានគ្រងរាជហើយនឹងរស់នៅអស់កាលជានិច្ចនៅក្នុងនគរឋានសួគ៌ដល់ពេញដោយសេរីរុងរឿងដល់នៅឱកាសជានិច្ចជាមួយព្រះសូមព្រះយេស៊ូវគ្រីស្ទរបស់ផងខ្ញុំរបស់ផងលោកគូភ័ក្ររបស់បងបងប្អូនទាំងអស់គ្នាបន្តជាព្រះដ៏ជាជំនួយដល់យើងជាព្រះដែលជាទីសង្ឃឹមដល់យើងសម្រាប់ថ្ងៃនេះហើយនៅថ្ងៃស្អែកហើយនឹងជារៀងរហូតតទៅពីព្រោះគ្មានផ្លូវណាគ្មានជម្រើសណាគ្មានការណាដែលអាចដូចជាព្រះគ្រីស្ទយេស៊ូវដែលជាជំនួយដល់យើងថ្ងៃនេះហើយថ្ងៃស្អែកបាននោះសូមព្រះប្រទានពរឲ្យគ្រួសារសាឡូមនឹងបន្តដើរ20ឆ្នាំ30ឆ្នាំ40ឆ្នាំទៅមុខទៀតហើយយើងនៅតែដដែលនៅក្នុងជំនឿរបស់ផងយើងដល់ឲ្យមានការផ្លាស់ប្ដូរសូមអធិដ្ឋានជាមួយខ្ញុំ
ព្រោះពេលណាយើងខ្ញុំសូមអរព្រះគុណព្រះអង្គអរគុណនឹងចំពោះរឿងដែលយើងខ្ញុំបានរៀនអំពីលោកគ្រូ3នាក់ដែល2នាក់គិតអំពីការចង់ធ្វើនេះចង់ធ្វើនោះប៉ុន្តែយើងខ្ញុំរៀនសូត្រអំពីលោកគ្រូទី3បកគលទី3ដែលនៅពេលដែលឃើញសេចក្តីល្បួងចូលមកដល់លុតជង្គង់អធិដ្ឋានសូមព្រះអង្គទ្រង់ជួយឲ្យយើងខ្ញុំគិតរួចអំពីសេចក្តីល្បួងប្រឈមនឹងសេចក្តីល្បួងហើយដោយទុកចិត្តទាំងស្រុងទាំងពោះព្រះហើយយើងខ្ញុំក៏សូមអរគុណព្រះអង្គនៅចំពោះព្រះបន្ទូលព្រះអង្គរ៉ូមចំពោះ5ខ1ដល់ខ5អរគុណលោកសាវកពូដែលបានសរសេរទុកឲ្យយើងខ្ញុំបានឃើញអំពីបទពិសោធន៍នៃព្រះគុណដ៏ពោពេញដែលទ្រង់មានសម្រាប់យើងខ្ញុំតគ្នាអំពីស្ដីជំនឿដែលមាននៅក្នុងព្រះគម្ពីរយេស៊ូវព្រះអង្គឲ្យសូមជួយយើងខ្ញុំទាំងអស់គ្នាកុំឲ្យយកអតីតកាលមកចងមករារាំងយើងខ្ញុំមិនឲ្យផ្ដោតទៅលើព្រះអង្គយើងខ្ញុំគិតរឿងអត់ប្រយោជន៍ខ្វះការទុកចិត្តទៅចំពោះព្រះអង្គសូមឲ្យយើងខ្ញុំផ្ដោតថ្ងៃនេះជាសំខាន់ដោយដឹងថាទ្រង់គង់ជាមួយយើងខ្ញុំសង្ឃឹមសម្រាប់ថ្ងៃស្អែកសម្រាប់ពេលទៅខាងមុខដែលថាយើងខ្ញុំនឹងមិនរលាយសាបសូន្យទេយើងខ្ញុំនឹងមិនថានឹងមានកើតឡើងចំពោះយើងខ្ញុំនោះទេប៉ុន្តែយើងខ្ញុំប្រកាសថាពេលទៅមុខទៀតយើងខ្ញុំនឹងបានរស់នៅពេញដោយសេរីរុងរឿងជាមួយព្រះគ្រីស្ទយេស៊ូវនៅឯនគរឋានសួគ៌សូមឲ្យជំនួយថ្ងៃនេះសេចក្តីសង្ឃឹមសម្រាប់ពេលអនាគតជាយុទ្ធការនៅក្នុងសេចក្តីជំនឿនៃការរស់នៅប្រចាំថ្ងៃរបស់យើងខ្ញុំទាំងអស់គ្នាយើងខ្ញុំសូមអរព្រះគុណសូមថ្វាយបន្តថ្វាយបងប្អូនទាំងថ្មីទាំងចាស់នៅក្នុងគ្រួសារសាឡូមភ្នំពេញនេះដាក់នៅក្នុងកណ្ដាប់ព្រះហស្តព្រះអង្គបន្តឲ្យយើងខ្ញុំដើរជាច្រើនឆ្នាំទៅមុខទៀតហើយស្មោះត្រង់នៅចំពោះអ្វីដែលទ្រង់បានធ្វើនៅក្នុងជីវិតយើងខ្ញុំទាំងអស់គ្នាយើងខ្ញុំដឹងថាយើងខ្ញុំមិនអាចធ្វើដល់ខ្លួនឯងបានប៉ុន្តែយើងខ្ញុំមានព្រះគ្រីស្ទយេស៊ូវដែលអាចជាជំនួយជារៀងរាល់ថ្ងៃហើយជាសេចក្តីសង្ឃឹមសម្រាប់ជីវិតយើងខ្ញុំសូមទុកចិត្តទៅលើព្រះអង្គសូមថ្វាយអ្វីៗទៅចំពោះព្រះអង្គហើយជឿជាក់យ៉ាងពិតប្រាកដថាទ្រង់មិនកុហកទៅចំពោះព្រះបន្ទូលសន្យាដែលទ្រង់មានចំពោះយើងខ្ញុំនោះឡើយដែលថាទ្រង់នឹងមិនចាក់ចែងមិនបោះបង់ចោលយើងខ្ញុំនៅពាក់កណ្ដាលផ្លូវនោះទេទ្រង់នឹងនៅជាមួយយើងខ្ញុំរហូតដល់បំផុតការជាខ្ញុំអរព្រគុណដែលនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាម៉ែនសូមព្រះប្រទានពរ